សារ៉េតកសិកម្មសូមស្វាគមន៍អរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូនេះកុំភ្លេច Subscribe និងចុចរូបកណ្ដឹងផងបាទអរគុណជម្រាបលាបាយបាយ